ឃើញបរិយាកាសដ៏ស្រស់ស្អាតបែបនេះបងប្អូនប្រហែលជាឆ្ងល់ថានៅទីណាហើយហើយ resort នេះមាននៅណាឆ្ងាយគឺនៅក្នុងទឹកដីខេត្តកំពតយើងនឹងហើយបងប្អូនអាចមក chill មករំសាយអារម្មណ៍មក relax ជាមួយនឹងធម្មជាតិដ៏ស្រស់ស្អាតក្បែរជើងភ្នំហើយបងប្អូនអាចគយគន់មើលថ្ងៃរះនិងថ្ងៃលិចបានល្អផងដែរហើយនេះគឺជា villa private មួយនៅក្នុងទឹកដីខេត្តកំពតហើយបងប្អូនអាចមកជាលក្ខណៈគ្រួសារបងប្អូនឬក៏មកលក្ខណៈជាក្រុមហ៊ុនអីដឹងតែត្រូវហ្មងពិសេសបងប្អូនដែលមានកូនតូចតូចបានឃើញទេសភាពមានអាងហែលទឹកមាន villa បែប private ចឹងប្រហែលជាសប្បាយរីករាយមែនតើបងប្អូនហើយផ្ទះ villa នេះគឺព្រឹកឡើងគឺដឹងថា chill chill បងប្អូនដោយសារតានៅទីនេះគឺព្រឹកឡើងមានសំឡេងសត្វយំដោយថាដូចនៅស្រុកកំណើតនៅស្រុកស្រែអញ្ចឹងសម្រាប់បងប្អូនដែលមកលេងទឹកដីខេត្តកំពតអីអាចមកស្នាក់នៅ Nipa Vacation Home បានគឺជា resort ឯកជនបែប private ហើយមានផាសុកភាពមែនទែនហើយបងប្អូនមើលនៅក្នុងវីដេអូហ្នឹងក៏ដឹងថាទេសភាពស្រស់ស្អាតជាប់ដងព្រែកកន្លែងគេងស្រស់ស្អាតមែនទែនបងប្អូនហើយបងប្អូនមកស្នាក់នៅទីនេះគឺតម្លៃសមរម្យទេហើយមិនថ្លៃណាស់ណាទេហើយបងប្អូនអាចអង្គុយ chill chill និយាយរឿងក្នុងចិត្តបានគ្រប់បែបយ៉ាងហើយមកដល់ទីនេះអីគឺបងប្អូនមើលក្នុងវីដេអូទៅគឺទេសភាពស្រស់ស្អាតមែនទែនខ្ញុំក៏ចូលចិត្តទីនេះមែនទែនបងប្អូនហើយបើខែប្រាំងខែវស្សាអីគឺកាន់តែល្អម្យ៉ាងម្នាក់បងប្អូនមើលខែវស្សាក៏ម្យ៉ាងខែប្រាំងក៏ម្យ៉ាងហើយបងប្អូនមកដល់ទីនេះមានកន្លែងចម្អិនម្ហូបខ្លួនឯងមានតុពិសាអាហារជួបជុំគ្រួសាររួមទៅមានបុគ្គលិកទទួលចាំជួយបងប្អូនមែនទែនបងប្អូនមិនពិបាកនៅក្នុងការរៀបចំនោះទេហើយបងប្អូនត្រូវការកក់អីបងប្អូនអាចទាក់ទងលេខទូរស័ព្ទតាមរយៈ comment ខាងក្រោមហើយជួបគ្នានៅវីដេអូក្រោយបងប្អូន bye bye។